នេះហើយបានឆ្លៀតមកលេងព្រៃហើយដើរតាមអូមើលក្រែងមានដើមត្បាល់ដែករីដែកអីដើរមកសន្ទុះធំមកដល់កន្លែងនេះកន្លែងអូនេះគេឈូសអស់មកចង្ហៀងមកត្រើយខាងនោះដល់ចូលត្រើយខាងនេះហើយអីធ្លាប់ដើរម្ដុំនេះដែរលើកមុនជួបដល់ពេលដើរមកសន្ទុះធំទៅជួបទៀតនេះដែររីដែកយូដើមរីដែកហើយវាដោះមាត់អូនោះមកកុំទៀតដោះមាត់អូហើយនៅខាងលើនោះមកកុំទៀតដែរជីកយកទៅដាំទុកធ្វើពូជពួកអីនៅផ្ទះនោះតែខ្ញុំធ្លាប់ជីកទៅដាំកាលមុនស្វិតអស់ស្វិតអស់ខ្លះលុបអស់មកដើមពីដើមដែរអូនេះក៏ស្រក់ទឹកខែប្រាំងខែផ្សាទឹកជ្រើតស្មើកដែរលិចក្បាលកន្លែងខ្លះនេះដើមលវីដៃទៅនៅនេះស្វោនេះខ្វៀលគោខ្វៀលក្បៃវាស៊ីអស់មិនសល់ស្លឹកនេះនេះរីដែកអានេះដើមលេងព្រៃលេងព្រៃធំហើយក្រៅវិញលេងព្រៃនេះដើមផ្ដៅដោះដើមផ្ដៅបលាសតបលាគួលវាជាមួយនឹងរីដែកទៅហ្នឹងហើយកុំសៃតាមវត្តអូនេះសៃល្អល្អធំធំហើយភាកច្រើនគេអត់ទៅយកទៅសៃទៅប្រើការវាសម្បូរច្រើនពេកសម្បូរតអ្នកមកជីកទំពាំងយកទៅលក់ពេញខែភ្លុះទំពាំងអូមានទឹកទៅខែស្រួលដែរស្រួលមាននៅតាមអូយ៉ាងឯងអាចនៅសល់រុក្ខជាតិខ្លះនេះដើមផ្ដៅដើមផ្ដៅនេះផ្ដៅធំធំពេលផ្ដៅធំធំហើយដូចថាគេឈូអស់មកសាទៅវាត្រឹមនឹងលឺបានស្មើនេះវិញនេះដើមដេញប្រភេទដេញធំធំដូចដេញស្រុកយើងតែវានៅតាមព្រៃតាមភ្នំតែសម្បូរនេះខ្វែគោខ្វែក្បៃទៅវាស៊ីស្លឹកអស់កុំសៃនោះបើសិនតែអ្នកធ្វើដងប្រកៀកដងអីក៏មករកកាប់បានតែភាកច្រើនវាធំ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 ហើយវាដុះចាក់គ្នាឡើងក្រាស់ណែនណែនផេះមាននឹងក្រាស់ហើយនេះមានណាកាប់វិជ្ជាច្រើនវាឈូសចោលយកដៃធ្វើសកាប្រឡងសកាអីឈូសទលាក់មកអូខាងនេះគេមានអីទៀតច្រើនមកលុបដើមរីដែកមួយទៀតនៅខាងខាងរីដែកមួយទូចញ៉ាក់ញ៉ាក់តែនៅតំណងស្រួលជីកចឹងអាដើមផ្ដៅមិញអាដើមផ្ដៅមិញជីកអត់បានប្រឡាច្រើនពេកជីកបាន4 5កុំយកទៅដាំនៅផ្ទះទឹកពូជវាបើអីនឹងកាលខ្ញុំទៅលើកមុនគេមិនទាន់ឈូសឃើញច្រើនដល់ពេលគេឈូសអស់ពាក់កដាលទៅអត់តែមានតំពាំងភ្លុះច្រើនភ្លុះតិចតួចមួយទីតែអត់តែមានអ្នកដែររមានគោមានអីនោះម្ដងៗ
ឡើងវាមានអ៊ូមកច្រាំងខាងនេះក្តៅឆេះហ្នឹងភ្នំអានៅជុកមុខចំភ្នំពលខ្ញុំសាកតរោឆ្នាំនៅដំណុះដើមតែវាអត់ទាន់មានដុះអីក៏ចុះមកតាមអ៊ូនេះរោតបាល់ដែករីដែកតែឃើញតែរីដែកអត់ឃើញតបាល់ដែកហើយខ្ញុំជីចាំបាន 4-5 កុំយកទៅដាំនៅផ្ទះវីដេអូនេះចប់តែប៉ុណ្ណេះសូមអរគុណ